សូម្បីតែ Rolls Royce ឥឡូវនេះដែលជាម៉ាករថយន្តផលិតលំដាប់ថ្នាក់ពិភពលោកក៏ងាកមកផលិតឡានអគ្គិសនីហើយផលិតមានចំនួនកំណត់តម្លៃជិត$10 លានមានលុយទិញក៏ទិញអត់បានដែរពីព្រោះដោយសារតែ100គ្រឿងនោះគឺសម្រាប់តែអតិថិជន100នាក់ដែល Rolls Royce ធ្វើការ select បានអាចទិញបានហើយស្វាគមន៍បងប្អូនគ្នាមកកាន់សម្រាយពីឡានថ្មី Rolls Royce Nightingale របស់ Rolls Royce បាទគិតទៅគ្រាន់តែឈ្មោះឡានហ្នឹងអានខុសត្មងតែត្រូវ Rolls Royce Nightingale តង់អង់គ្លេសដល់ក៏បាទដោយសារតែម៉ាករថយន្ត Rolls Royce ដែលបានដឹងអញ្ចឹងគឺជាម៉ាករបស់រថយន្តចក្រភពអង់គ្លេសបាទអញ្ចឹងក៏ត្រូវអធិស្ឋានបងប្អូនគ្នាបាទតង់ខ្ញុំនេះតង់ខ្មែរកំពុងកាច់ឲ្យត្រូវដែរតែវាត្រូវមិនត្រូវហើយស្អីអានតែ Rolls Royce ហ្នឹងអានមានបងប្អូនខ្លះអាន Rolls Royce អីចឹងណាបាទយើងអានអីក៏បានដែរឲ្យតែងាយស្រួលហើយនេះគឺជាប្រវត្តិសាស្ត្រមួយនៅក្នុងម៉ាករថយន្តផលិតលំដាប់ថ្នាក់ពិភពលោកផុតលេខនិយាយទៅ Rolls Royce ផុតលេខហើយក៏ជាប់នៅក្នុងតារាងរថយន្តដែលមានតម្លៃបំផុតខ្ពស់បំផុតបាទហើយឥឡូវនេះមកផលិតឡានប្រភេទអគ្គិសនីទៀតហើយប្រវត្តិសាស្ត្រថ្មីហ្នឹងរបស់ Rolls Royce គឺជារថយន្តអគ្គិសនីដំបូងហើយដែល Rolls Royce បានធ្វើការសហការផលិតជាមួយនឹង Coachbuild ដែលជាក្រុមហ៊ុនអ្នកជំនាញខាង decor ឡានខាងផលិតឡានកែច្នៃឡានដែលវាត្រូវជាមួយនឹងបាទម្ចាស់ឡាននីមួយៗជារួមហ្មង Coachbuild គឺជាក្រុមហ៊ុនមួយដែលល្បីដែរបាទគេថា specialize នៅលើប្រភេទ personalization ណាទៅតាមម្ចាស់ឡានមួយដែលគាត់ចង់បានគេហៅថា version ពិសេសអញ្ចឹងនេះគឺជាការសហការគ្នាបន្តទៀតរវាង Rolls Royce ជាមួយនឹង Coachbuild ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍សម្រាប់ Rolls Royce Nightingale មួយនេះគឺផលិតមានចំនួនកំណត់តែ100គ្រឿងហើយលក់អស់លេងបាត់ហើយនិយាយទៅលក់អស់បាត់ហើយអញ្ចឹងបងប្អូនទាំងគ្នាកុំពិបាកចិត្តនៅក្នុងការសម្រេចចិត្តថាគូទិញអត់បាទឥឡូវនេះមិនបាច់ពិបាកសម្រេចចិត្តទេពីព្រោះ Rolls Royce លក់អស់បាត់ហើយ100គ្រឿងហ្នឹងគ្រាន់តែណោនភ្លាម invite ភ្លាមគឺលក់អស់តែម្ដងបាទលក់ឲ្យសទ្ធិលើពិភពលោកអញ្ចឹងលាហើយម៉ាស៊ីន V12 អីណាហ្នឹងគឺលែងមានហើយមិនថាលែងមានទេគេផលិតប្រភេទប៉និតបែបនេះជាប្រភេទអគ្គិសនីបាទសម្រាប់អ្នកមានក៏ចង់បានប្រភេទអគ្គិសនីអញ្ចឹងគេផលិតឲ្យតែហ្មងទៅប៉ុន្តែមិនមែនគេអត់លុយចាក់សាំងទេគាត់ថាអ្នកធម្មតាគេត្រូវការអីដែលវាទាន់ trend អីចឹងទៅបាទនេះជាការយល់ឃើញមកខ្ញុំហើយសម្រាប់ Rolls Royce Nightingale មួយនេះគឺជា model មួយដែលផលិតឡើងយ៉ាងពិសេសហើយដោយសារតែគេបាទផ្ចិតផ្ចង់គេសហការគ្នាហើយផលិតមានចំនួនកំណត់តម្លៃជិត$10 លានហ្នឹងគឺ$9.5 លានហើយរថយន្តទាំងអស់លក់អស់ហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹង model មួយនេះគឺត្រូវបានផលិតឡើងនៅលើតួគ្រោងនៃរថយន្តសម្រាប់ប្រភេទអគ្គិសនីតែម្ដងប៉ុន្តែគេហៅអគ្គិសនីបែបប៉និតបាទដូចយើងបានដឹងចឹងគាត់ឮ Rolls Royce ហ្នឹងគេយើងដឹងថារឿងប៉និតហើយតួគ្រោងថ្មីហ្នឹងក៏គេអត់ធ្លាប់បំពាក់នៅលើ model Rolls Royce model ណាមួយទេពីព្រោះដោយសាររដងធ្លាប់តែជាម៉ាស៊ីនបាទ V12 ឬក៏អីហ្នឹងចំហេះដល់ពេលលើកនេះប្រភេទអគ្គិសនីអញ្ចឹងជាការបង្កើតនៅប្រវត្តិសាស្ត្រថ្មីមួយសម្រាប់ម៉ាកយីហោ Rolls Royce ឲ្យមានជាប្រភេទអគ្គិសនីអញ្ចឹងគេ build គ្រោងឆ្អឹងជាប្រភេទអគ្គិសនីតែម្ដងហើយការបំផុសគំនិតនៃការរចនាឡើងដែលគេហៅថា Art Deco era ហ្នឹងគឺគេ inspire មកពីឆ្នាំ1920ដែលមាននៅលើ model 16EX និង 17EX តាំងពីស៊េរីជំនាន់មុនបាទអញ្ចឹងបានរៀងការ design របស់គេចេញមកបែប retro design និង modern design មានអាបុរាណប៉ុន្តែបែបទំនើបអីចឹងណាបាទហើយតកតងទៅនឹងរយៈចម្ងាយនៃការបើកបរថាមពលកម្លាំងម៉ាស៊ីននេះអត់និយាយទេគ្រាន់តែថាឡានមួយនេះគេផលិតមកមានចំនួនកំណត់គេធ្វើទៅតាម personalize របស់ម្ចាស់ឡាននីមួយហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះបាទគឺ Coachbuild គឺគាត់ផលិតឡានដោយដៃដែលជាការសហការជាមួយខាង Rolls Royce ហ្នឹងអញ្ចឹងឡានរបស់គេផ្ចិតផ្ចង់បាទគេធ្វើដោយដៃហើយ material របស់គេសុទ្ធតែជា material ដែលមានតម្លៃអញ្ចឹងហើយបានម៉ាករថយន្តមួយនេះនៅតែឈរជាម៉ាករថយន្តប្រណិតលំដាប់ថ្នាក់ពិភពលោកនិងមានតម្លៃបំផុតនៅលើពិភពលោកហើយសម្រាប់ប្រវែងឡានហ្មងគឺរៀងវែងឡាននេះគឺមានប្រវែងសង្កត់ប្រហែលទៅនឹងឡាន Phantom ប្រភេទ sedan ដែលមានប្រវែងរហូតដល់ 5.76 ម៉ែត្រវែងមែនតើកង់របស់គេទំហំរហូតដល់24អ៊ីងហើយសម្រាប់ឡានមួយហ្នឹងអា body type របស់គេហ្នឹងគេធ្វើជាប្រភេទ convertible ទ្វារ2ហើយដបូលរបស់គេអាចបើកចេញមកអញ្ចឹងតែហើយគ្រាន់តែ ceiling ដូចយើងបានដឹងអញ្ចឹងសម្រាប់ Rolls Royce អ្វីដែលជាទីចាប់អារម្មណ៍ហ្មងគឺការធ្វើដោយដៃការ decor ហ្នឹងណា
ហើយអត់ចោលទេ Rolls Royce Admiral ខាងលើហ្នឹងគឺជាលក្ខណៈដែលពិសេសហើយដែលគ្រាន់តែបំពាក់ជាមួយនឹង Fiber Optic Star ភ្លើងពូលហ្នឹងគេប្រើរហូតដល់1500គ្រាប់បាទខ្លាំងសាហាវហ្មងនិយាយទៅហើយ Rolls Royce អត់ចោលមែននៅកន្លែងហ្នឹងគឺជាចំណុចដែលពិសេសបំផុតហើយសម្រាប់ model របស់ Rolls Royce ហើយឡើងសំបីអាឡានអគ្គិសនីក៏នៅតែដាក់ភ្លើងហ្នឹងដែរហើយឃើញឡានតម្លៃជិត$10 លានប៉ុន្តែអង្គុយបានតែ2នាក់ទេបាទចង់ប្រាប់បងប្អូនទាំងគ្នាអញ្ចឹងហើយមិនបាច់គិតច្រើនទេយើងគ្រាន់តែដឹងព័ត៌មានថាអូឡានដែលថ្លៃហ្នឹងគឺវាអញ្ចឹងគេផ្ចិតផ្ចង់គេធ្វើដោយដៃគេអាច customize ទៅតាមចំណង់ចំណូលចិត្តរបស់អ្នកប្រើហើយបាទគេផលិតមកសម្រាប់អ្នកមានអញ្ចឹងទៅហើយយើងបាទបានតែត្រឹមសម្រាយឲ្យបងប្អូនទាំងគ្នាបានចាប់អារម្មណ៍ដែរទេហើយយើងខំប្រឹងទៅបាទគេលោយើងមានវាសនាដូចគេហើយយើងមើលមិនឃើញទេបាទយើងប្រឹងទៅទោះបីមិនបានដល់ Rolls Royce តម្លៃជិត$10 លានយើងប្រើឡានចិនតម្លៃក្រោម$10,000នេះក៏បានដែរបាទនិយាយលេងទេបងប្អូនទាំងគ្នាកុំពិបាកចិត្តយើងស្គាល់ឡានឲ្យបានច្រើនទៅទុកសម័យទៅសុខចិត្តទុកជាគោលដៅនៃជីវិតរបស់យើងទៅបាទឲ្យខំប្រឹងទាំងអស់គ្នាទៅអញ្ចឹងសម្រាប់ឡានអគ្គិសនីមួយនេះដូចបានបញ្ជាក់អញ្ចឹងអត់មានដឹងរយៈចម្ងាយនៃការបើកបរទេហើយបាទអត់សូវមានព័ត៌មាននិយាយទៅដោយសារតែមានម្ចាស់អស់ហើយអញ្ចឹងគេគ្រាន់តែផ្សាយថាផលិតឡានអគ្គិសនីដំបូងតែផលិតតែ100គ្រឿងហើយមានម្ចាស់អស់ហើយសម្រាប់ឡានមួយនេះដែរគឺគេគ្រោងអាចនឹងផលិតរួចរាល់ហើយអាចផ្ដល់ជូនទៅកាន់អ្នកទាំង100នាក់ហ្នឹងបាទមិនដឹងថា100នាក់តែដឹងថា100គ្រឿងទាំង100គ្រឿងហ្នឹងណាគឺចាប់ផ្ដើមនៅដើមឆ្នាំ2028បានរួចរាល់អញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេពីម៉ាករថយន្តរបស់ចក្រភពអង់គ្លេស Rolls Royce ប៉ុណ្ណិតដែលផលិតនៅរថយន្តប្រភេទអគ្គិសនីផលិត100គ្រឿងសម្រាប់អតិជនរបស់គេលក់អស់លីងហើយរយៈចម្ងាយគឺអត់ដឹងតម្លៃជិត$10 លានអង្គុយបានតែ2នាក់ទេហើយនោះគឺជា model Rolls Royce Nightingale អគ្គិសនីសុទ្ធបាទអរគុណបងប្អូនទាំងគ្នាហើយរីករាយសួស្តី